ប្រធានាធិបតីនិងប្រធានសភាវៀតណាមថ្មីជាណោះណានៅទីបំផុតវៀតណាមដែលជាប្រទេសភូមិផងរបងជាប់ជាមួយប្រទេសកម្ពុជាជ្រើសរើសបានប្រធានាធិបតីនិងប្រធានសភាថ្មីគឺបន្ទាប់ពីកៅអីកំពូលទាំងពីរនេះបានទំនេរអស់រយៈពេលជាច្រើនសប្តាហ៍កន្លងមកនេះបកកុម្មុយនីសវៀតណាមបានសម្រេចតែងតាំងរដ្ឋមន្ត្រីក្រសួងសន្តិសុខសាធារណៈឲ្យធ្វើជាប្រធានាធិបតីថ្មីគណៈអនុប្រធានសភាជាតិត្រូវបានដំឡើងតួនាទីឲ្យឡើងកាន់តំណែងជាប្រធានសភាថ្មីនៃប្រទេសមួយនេះនេះបើយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរដ្ឋវៀតណាម VNA លោកឃ្វៀនភូត្រុងអគ្គលេខាធិការបកកុម្មុយនីសវៀតណាមបានសម្រេចតែងតាំងសមាជិកលោកតូលេមជាសមាជិកការិយាល័យនយោបាយនិងជារដ្ឋមន្ត្រីក្រសួងសន្តិសុខសាធារណៈឲ្យធ្វើជាប្រធានាធិបតីថ្មីជំនួសលោកវូវ៉ាន់ធុងដែលបានលាលែងពីតំណែងនេះកាលពីពេលកន្លងទៅថ្មីថ្មីក្រោយប្រទេសក្បែរខាងកម្ពុជាមួយនេះបើកយុទ្ធនាការបង្ក្រាបអំពើពុករលួយទ្រង់ទ្រាយធំទូទាំងប្រទេសលោកលេមអាយុ66ឆ្នាំបានធ្វើជារដ្ឋមន្ត្រីសន្តិសុខសាធារណៈតាំងពីឆ្នាំ2016នៅជាអ្នកប្រកាន់ជំហរតឹងរ៉ឹងបំផុតចំពោះក្រុមចលនាទាមទារសិទ្ធិមនុស្សនៅក្នុងប្រទេសមួយនេះជាមួយគ្នានេះលោកត្រានថាញ់មែនវ័យ61ឆ្នាំត្រូវបានដំឡើងតួនាទីពីអនុប្រធានរដ្ឋសភាឲ្យឡើងកាន់តំណែងជាប្រធានរដ្ឋសភាជាតិដែលជាអំណាចកំពូលទី4របស់ប្រទេសវៀតណាមជំនួសលោកវងដេញហួរដែលបកកុម្មុយនីសវៀតណាមស្នើសុំឲ្យចុះចេញពីតំណែងកាលពីខែមុនដោយសារតែការបំពាននិងបង្កកំហុសឆ្គងមួយចំនួនការតែងតាំងថ្នាក់ដឹកនាំថ្មីទាំងពីរនេះទទួលបានការឯកភាពពីគណៈកម្មាធិការកណ្ដាលរបស់បកកុម្មុយនីសវៀតណាមរួចហើយនៅឡើយតែការរងចាំបោះឆ្នោតអនុម័តជាផ្លូវការពីរដ្ឋសភានឹងត្រូវធ្វើនៅសប្តាហ៍ក្រោយនេះតែប៉ុណ្ណោះគិតមកទល់ពេលនេះមានមនុស្សរាប់ពាន់នាក់រួមទាំងមន្ត្រីក្រក្រនិងមេដឹកនាំធុរកិច្ចជាន់ខ្ពស់ជាច្រើនអ្នកផងដែរបានជាប់ពាក់ព័ន្ធនឹងយុទ្ធនាការបង្ក្រាបដ៏តឹងរ៉ឹងបំផុតទៅលើអំពើពុករលួយក្រោមការដឹកនាំរបស់អគ្គលេខាធិការបកកុម្មុយនីសវៀតណាម